cái lấy tờ mờ sờ vào này vẫn cứ cái bông tay sờ lọp đa chả ná có đa nơi tay mà nhỉ vị thi môi cột đây này mà chả nó cứ ai vơ ba nó cứ slong tờ rọc cả một hỏi nơi hàng cào nó sắp hiệp rồi bỏ sờ vào nó có đôi cái này phong đá đó nơiขับ xem recovery បាញ់ទៅកាន់សវណ្ណក្នុងការខកដំណើរណៃមែននាងនោះគឺពិតជាប៉ាំងឆ្ងាយខ្លាំងមែនតើក៏ប៉ុន្តែរឿងមួយដែលភ្ញាក់ផ្អើលគឺអាចជួយសង្គ្រោះសវណ្ណបានវេលានេះគឺជាវេលាដែលសវណ្ណគឺត្រូវបានជួយសង្គ្រោះវាគឺជាអ្វីដែលនោះគឺចង់បានធ្វើទៅតាមផែនការរបស់គាត់តែម្ដង I always you លើកនេះនោះគាត់ទៅអរគុណទៅកាន់អ្នកម្ចាស់ដែលបានជួយសង្គ្រោះទៅកាន់សវណ្ណគាត់គឺកំពុងតែដាស់តឿនទៅដល់ក្មេងតូចថាកុំធ្វើរឿងអ្វីឈួចបែបនេះទៀតចលេចទៅមើលមេចុងភើnàyវិញគឺកំពុងតែនៅតែដប់ទៅដុះទៅដែរដោយជំងឺចាស់របស់គាត់ហើយទោះបីជាគាត់នោះមានសភាពតន់ដាប់យ៉ាងណាក៏ដោយគាត់គឺត្រូវតែសម្រេចការងារចុងក្រោយរបស់គាត់ឲ្យបានព្រោះថាភោជនីយដ្ឋាននោះគឺជាដួងព្រលឹងហើយនឹងសរសៃឈាមរបស់គាត់ប្រៀបដូចជាមនុស្សតែមួយអញ្ចឹងគេលេចទៅមើលផ្ទះបាយនោះគឺត្រូវមានមនុស្សពលជាច្រើនក៏ប៉ុន្តែ recovery អាចជួយបានចំណែកឯនុកឯនេះវិញបន្ទាប់ពីគាត់មើលសិភនោះគោលដៅរបស់គាត់គឺច្បាស់ខ្លាំងថា recovery នោះគឺជាគោលដៅបន្តរបស់គាត់គឺនឹងចាំមើលមិនដឹងថាវាគឺមានប្រយោជន៍ឬមកក៏អត់ដល់ផែនការរបស់គាត់ភ្ញាក់ឡើងពីដំណេកស្ថិតក្នុងពិភពពិតសវណ្ណគាត់គឺបានចូលប៉ែទៅហើយដោយក្រោមការមើលថែយ៉ាងល្អឥតខ្ចោះពីបងស្រីរបស់ខ្លួនមូលហេតុដែលសវណ្ណភ្ញាក់ឡើងដោយបញ្ញាបញ្ញាបែបនេះដែលសូម្បីតែបងស្រីរបស់ខ្លួនគាត់ក៏មិនស្ដាប់ដោយសារតែគាត់គឺមានបញ្ហាត្រូវតែដោះស្រាយករណីខ្មៅជាមិនទាន់រឿងមួយនេះវាគឺត្រូវបង្វែរដានទៅជាការងារក្រៅម៉ោងដែលគឺជាការងារជំនួយការចុងភៅបងស្រីរបស់សវណ្ណគឺតែងតែដាស់តឿនទៅកាន់គាត់ថានៅពេលដែលគាត់សវណ្ណដែលគឺជាសវណ្ណអាក្រក់ដោយសារតែសវណ្ណគឺមានចិត្តចង់ជួយនៅអតីតពេកហ្នឹងឯងនាងមិនអនុញ្ញាតនោះទេទោះបីជាសវណ្ណគឺអង្វរនាងយ៉ាងណាក៏ដោយក៏នាងនៅតែមិនព្រមមួយវិញទៀតសវណ្ណគឺសម្រាប់នៅក្នុងមន្ទីរពេទ្យនេះដែលស្ងៀមស្ងាត់ចោះព្រោះថាមានអ្នកមើលថែជាច្រើនដែលគឺជាកលៀននវថៃកានាងគឺមិនអនុញ្ញាតឲ្យសវណ្ណទៅណាជាដាច់ខាតអបិហ្វូជីមីនោះគឺពិតជាផលិតសែនអស្ចារ្យខ្លាំងមែនតើអាកន្លែងខ្ពស់ចឹងឯងនៅឡើងមករយទៀតក៏ប៉ុន្តែនៅពេលនេះចូលរួមសោកស្ដាយចំពោះអបិហ្វូជីមីផងព្រោះថាបងស្រីរបស់សវណ្ណគឺបានហាមឃាត់មិនឲ្យសវណ្ណចេញទៅក្រៅបាត់ទៅហើយរឿងមួយដែលលោកហ្វូជីមីគឺចង់និយាយប្រាប់ទៅកាន់សវណ្ណនោះគឺមេចុងភៅធំគឺបានដួលសន្លប់ត្រូវបានគេរកឃើញភ្លាមៗហើយក៏បញ្ជូនទៅពេទ្យវាមិនមែនគឺជាករណីខ្មៅនោះទេវាគឺអាចប្រែថាមកពីជំងឺរបស់គាត់មួយនេះគឺកាត់ឡើងមួយរយៈទៅហើយនៅក្នុងសវណ្ណគាត់គឺចាំថាព្យាបាលទៅកាន់គាត់មិននឹកស្មានថាគាត់គឺមានជំងឺចាស់ចារាបែបនេះសោះចឹងហើយទើបថាថ្ងៃដែលកំណត់ការវះកាត់របស់គាត់គឺជាថ្ងៃដែលសន្និសិទបរទេសគឺបានធ្វើដំណើរមកជួបជុំគ្នាបរិភោគភោជនាអាហារហើយក៏ត្រូវជាថ្ងៃស្អែកដែលគឺជាថ្ងៃគាត់វះកាត់ផងដែរមើលទៅប្រហែលជាអ្វីគ្រប់យ៉ាងគឺត្រូវបានលុបចោលហើយមកទៅអញ្ចឹងតើបានជាសវណ្ណចាប់អារម្មណ៍នៅពេលដែលក្នុងសវណ្ណគាត់គឺបាននិយាយថាគាត់គឺមិនចោះចាញ់នោះទេទោះបីជាគាត់ធ្លាក់ក្នុងសភាពដុនដាបយ៉ាងនេះក្តីក៏គាត់ត្រូវតែសម្រេចកិច្ចការរបស់គាត់ឲ្យបាននិយាយគ្នាមិនទាន់បានប្រមាណផងបងស្រីរបស់សវណ្ណក៏បានមកដល់ល្មមហើយនាងគឺដូចជាចាប់អារម្មណ៍ថាមានដៃនៅណាម្នាក់ក៏ប៉ុន្តែអត់មានអីផងយប់ឡើងសវណ្ណគឺកំពុងតែដេកគិតថាសបិនអ្វីរបស់លោកសាណូនោះដែលគាត់ចង់បានក៏ប៉ុន្តែមិនគិតច្រើននោះទេសវណ្ណគឺត្រូវតែរកមូលហេតុមួយនោះឲ្យឃើញឲ្យតតែបានអាគារគឺមិនទៀបប្រមាណនោះទេក៏ប៉ុន្តែសវណ្ណលោតចុះដល់ងាយអាមិនដបងធ្វើខ្លួនឯងដូចជា Spider-Man ចឹងអាចុងក្រោយធ្លាក់មកវិបត្តិកអាធ្លាក់មកហ្នឹងក៏ចំពេលល្មមដេកលឺនៅរឿងសំខាន់មួយមនុស្សស្និទ្ធស្នាលរបស់មេចុងភៅក៏បាននិយាយថាគាត់គឺប្រុងសន្លប់ក្នុងការវះកាត់ហើយប្រុងឲ្យភោជនីយដ្ឋានគឺត្រូវបានដួលទៅជាមួយនឹងគាត់តែមែនទេគាត់គឺមិនព្រមនោះទេត្រូវតែធ្វើអ្វីៗគ្រប់យ៉ាងដើម្បីភោជនីយដ្ឋានមួយនេះព្រោះថាវាគឺជាដួងព្រលឹងហើយនឹងសរសៃឈាមរបស់គាត់នឹងឯងមិនឲ្យបងអង្គពេលយូរនោះទេសវណ្ណក៏ទៅជួបជាមួយនឹងសេរ៉ូតែម្ដង If Sam your father door នៅពេលនេះគឺជាពេលវេលាដ៏សែនល្អខ្លាំងមែនទែនដែលសវណ្ណគឺត្រូវបានចេញមុខទីកន្លែងក៏ត្រូវបានកំណត់រួចរាល់ហើយសេរ៉ូក៏ផ្លាស់ខ្លាយជាម៉ូតូមួយនៅម្ចាស់នាងភ្ញាក់ផ្អើលខ្លាំងមែនទែនបន្ទាប់ពីប៉ះប៊ូតុងតែបន្តិចទីកន្លែងក៏ត្រូវបានកំណត់ហើយវាគឺជាកន្លែងភោជនីយអាហារ Royal នៅពេលដែលកំណត់ទិសដៅហើយពួកគេក៏ធ្វើដំណើរទៅដល់វាលល្មមនៅពេលនេះយើងក៏បានឃើញទស្សនវិជ្ជាដែលលោកហ្វូជីមីរត់កាន់គេត្រកពិតជាល្អមើល
គាត់គឺពិតជាឆ្ងល់ខ្លាំងមែនតើថាហេតុអីបានជាការរៀបចំនៅភោជនីយអាហារនោះគឺនៅតែប្រព្រឹត្តឡើងចឹងទាំងដែលលោកមេចុងភៅនោះគឺកំពុងតែវះកាត់ហើយសបិនអាក្រក់គឺនៅតែមិនទាន់អាចកំចាត់នៅឡើយវាគឺនឹងប្រែក្លាយករណីមួយនេះទៅជាករណីខ្មៅសួរថាលោកមេប៉ូលីសនោះគាត់គឺមានជំរើសដែរឬទេព្រោះថាវានោះគឺជាការស្នើសុំរបស់ប្រធានាធិបតីអេដូវីយ៉ាប៉ាសិនបានជាចង់បញ្ឈប់នោះនៅរឿងរ៉ាវទាំងអស់នេះតើតែហ្វូជីមីណូគាត់គឺមានផុសតាំងជាមុនសិនបញ្ជាក់ថារឿងមួយនេះគឺមិនអាចចាប់ផ្ដើមទៅមុខបាននោះទេអាហ្នឹងទើបអាចយកជាការដើម្បីឲ្យមានគ្នាក្នុងការបញ្ឈប់នៅកិច្ចការចរចាហើយនឹងបរិភោគភោជនីយអាហារមួយនោះលបងហ្វូជីមីរបស់យើងគឺតែហៅណាសូកាយកតែម្ដងរកតានេះដកខ្លួនអីបន្តិចក៏មិនបានអនុរោនេះបើសិនជាយើងមើលទៅកាន់សាវ៉ាគាត់កំពុងតែដើរស្វែងរកទ្វារចិត្តដែលនៅក្នុងភោជនីយដ្ឋានចាស់នោះរួចក៏ជួបវាពិតមែនគ្រានោះដែរគាត់ក៏បានលួចចូលទៅមើលនៅចន្លោះទ្វារចិត្តរួចក៏ឃើញថាប្រធានាធិបតីទាំងពីរគឺបានស្លាប់មួយសោតហើយក៏ដើរចុងក្រោយគឺនៅក្នុងកន្លែងបរិភោគភោជនីយអាហារសោះនៅមួយចាននេះគឺឆ្ងល់មិនទាន់ដឹងអីប៉ុណ្ណោះសាវ៉ាក៏ឃើញកន្លែងមួយទៀតល្មមគឺជាកន្លែងនំកល់សិភៅក្នុងសិភៅកំណត់ឲ្យមនុស្សគឺបានសរសេរថាគេដំណើរដែលគាត់មានទឹកប្រមាណគឺទុកទៅឲ្យកូនសិស្សរបស់គាត់ដែលគាត់គឺត្រូវបានបង្រៀនសម្បកក្រៅកាលដែលគាត់គឺបង្រៀនកូនសិស្សរបស់គាត់ដែលតឹងរឹងក៏ព្រោះថាគាត់គឺស្រឡាញ់ពួកគេដោយសារតែហេតុថាគាត់គឺស្រឡាញ់ពួកគេបែបនេះហើយទើបធ្វើឲ្យណៃមែនវាជ្រៀតចូលទៅក្នុងសបិនរបស់គាត់បំផ្លាញទៅស្នាដៃរបស់គាត់ដែលខំកសាងអរិយពេជ្ជយូប្រែឲ្យគាត់ជាប់នៅក្នុងសបិនជារឿងរហូតនៅពេលដែលសេរ៉ូគឺបានខំមកសវ៉ាន់និយាយថាសន្និសិទគឺនៅតែប្រព្រឹត្តទៅដូចធម្មតាជានិច្ចបើសិនជាវាប្រព្រឹត្តទៅប៉ុន្មានហើយបើសិនជាប្រធានាធិបតីទាំងពីរមានបញ្ហាទេភោជនីយដ្ឋានផ្កាយ5មុនគឺនឹងត្រូវបានចប់ទៅតាមវាជំខានអញ្ចឹងហើយទើបសវ៉ាន់គឺនឹងព្យាយាមបញ្ឈប់សបិនមួយឲ្យតទៅបានស្ថិតក្នុងជីវិតពិតប្រធានាធិបតីទាំងពីរក៏បានមកដល់ល្មមចំណែកឯចុងភៅក៏បានមកដល់ផងដែររីឯមេចុងភៅធំក៏បានរៀបចំខ្លួនហើយជាស្រេចទោះបីជាយ៉ាងណាក្តីលោកហ្វូជីមីណូគឺនឹងត្រូវមកបញ្ឈប់ពួកគេក្នុងពាក្យសម្ដីថាពួកគេគឺមិនអាចមកធ្វើអាហារនៅពេលនេះបានទេព្រោះថាសិតតែមានថ្នាំពុលទាំងអស់ពួកគេគឺមិនអាចធ្វើបែបហ្នឹងបានទេព្រោះថាតើពួកគេអាចធ្វើឲ្យមានកំហុសបែបនេះបានដោយរបៀបណាមួយវិញទៀតវត្តមានរបស់អ្នកទាំងពីរក៏មិនត្រូវបានចាត់តាំងឲ្យមកទីនេះផងដែរបើសិនជាមិនព្រមបញ្ឈប់ទៅវាគឺនឹងប្រែថាខ្លាចទៅជាករណីខ្មៅជាមិនខានហេតុអីបានជាត្រូវបញ្ឈប់តើពួកយើងអាចឈប់វាបានទេបើពួកយើងបញ្ឈប់តើនឹងមានរឿងអ្វីកើតឡើងភោជនីយដ្ឋានរបស់ពួកយើងគឺជាដួងព្រលឹងហើយនឹងសរសៃឈាមរបស់ពួកយើងគឺមិនអាចបោះបង់វាចោលនោះទេទោះបីជាលោកហ្វូជីមីណូអោនក្បាលទៅទូចសុំយ៉ាងណាក៏មិនអាចកែប្រែនៅអ្វីគ្រប់យ៉ាងផងដែរអាស៊ីមកជើងរបស់កូនចៅខ្លួនឯងបែបហ្នឹងហើយចេតនារបស់លោកហ្វូជីមីណូគឺនៅតែដដែលនៅក្នុងផ្ទះបាយចុងភៅគឺខំប្រឹងដុតដៃដុតជើងដើម្បីធ្វើម្ហូបដែលមានចំនួន2ណៃមាសក្នុងការបំពុលទៅកាន់ម្ហូបអាហារជាអ្នកបន្ថែមសាច់រឿងឲ្យវាគឺកាន់តែមានរសជាតិនៅពេលនេះដែរវាគឺមិនដឹងនោះទេថាថ្ងៃនេះគឺជាថ្ងៃវិនាសរបស់វាហើយសាវ៉ាន់ក៏ត្រូវបានមកដល់មុំបេសកកម្មរបស់ខ្ញុំគឺជាអ្នកសម្រេចបដូរទម្រង់ទៅជា Kamen Rider Zetsu Recovery មិនចាំយូរក៏បើកឆាកប្រយុទ្ធជាមួយនឹងណៃមែនតែម្ដងក្នុងការប្រយុទ្ធទោះបីជាសាវ៉ាន់គឺជា Recovery ក៏ប៉ុន្តែណៃមែនគ្មានកន្លោនោះទេបដូរទម្រង់ Sport Mode ទៅជា Axe Mode កាប់វាដូចជាហាន់បន្លែអញ្ចឹងក្នុងការប្រយុទ្ធដ៏ឈៀរបស់សាវ៉ាន់បុកផ្សំជាមួយនឹងការលើកទឹកចិត្តរបស់ស្រីស្អាតទេមានកម្លាំងចិត្តស្ដោកហ្មងប្រសិនជាសាវ៉ាន់មានបញ្ហាអ្វីនាងក៏ជាចំនួនមួយដ៏សែនធំផងដែរហើយពីណាគេនៅក្រៅនោះហ្នឹងឯងអាមួយនឹងមកទៀតមិនបាច់សួរថាខ្ញុំគឺជានរណាទេខ្ញុំក៏ជាអ្នកវិញនៅក្នុងសបិនដូចជាស្រីស្អាតឯងដែរតើចំណែកឯនៅក្នុងជីវិតពិតនេះវិញចុងភៅគឺបានធ្វើម្ហូបរួចតែម្ដងស្រោចសោះតែបន្តិចរួចនិយាយថាម្ហូបមួយគឺជាម្ហូបពិសេសប្រចាំហាងរបស់ពួកយើងសូមរីករាយបរិភោគវាក៏លេចមកមើលការប្រយុទ្ធរបស់សាវ៉ាន់នេះវិញខំប្រឹងវាយណៃមែខ្លាំងមែនតើវាយវាហើយថែមទាំងបដូរវាកប់ចូលទៅក្នុងដីទៀតស្ថិតក្នុងស្ថានភាពបែបនេះបញ្ចេញនៅ web pen របស់ខ្លួនប្រែថាសមត្ថភាពរបស់ Capsam Recovery វាគឺមិនមានតែប៉ុណ្្នឹងនោះទេ
កាប់ប៉ែសវ៉ាន់តាមដាធ្វើឲ្យវាខ្ទាតឲ្យថែមទាំងបែកបថើរបស់វាទៀតម្ហូបនោះក៏បានចាប់នោះចូលក្នុងមាត់ប្រធានាធិបតីទាំងពីរតែម្ដងទៅពីតែបន្តិចនោះឃើញថាបញ្ហានោះវាគឺបានខុសប្រក្រតីនៅពេលនេះយើងនោះគឺនឹងចាំមើលថាការស្ដារឡើងវិញនៅអ្វីៗគ្រប់យ៉ាងវាតើជារឿងពិតឬមួយក៏អត់ក៏ប៉ុន្តែវាគឺជារឿងពិតត្រូវហើយវាគឺជារឿងពិតហើយជួយឲ្យមួយនឹងបែកមិនទៅវិញក្រោមការប្រយុទ្ធរវាងបុគ្គលទាំងពីរណៃមែននោះដែលប្រើថ្នាំពុលគឺនៅតែលេងថោកទាបប្រើថ្នាំពុលវាដដែលចំណែកឯសវណ្ណនៅវិញគឺប្រើការបដូរការពិតរបស់ខ្លួនដើម្បីកម្ចាត់ទៅកាន់វាអាណៃមែមួយនេះវាគឺមិនស័ក្តិសមរស់នៅក្នុងសបិតរបស់អ្នកអតីតទេក៏ដូចនឹងគ្នាផងដែរលោកមេចំភើនគឺកំពុងតែមើលពីស្ថានភាពដ៏ដុនដាបរបស់ប្រធានាធិបតីទាំងពីរក៏ប៉ុន្តែសវណ្ណគឺបានឆាចនៅ Ultimate Set របស់ខ្លួនដើម្បីកម្ចាត់ទៅកាន់ណៃមែទោះបីជាវាបានជ្រាបពឹសចូលទៅក្នុងខ្លួនរបស់គាត់ក៏ដោយក៏ណៃមែគឺត្រូវបានស្លាប់នៅពេលនេះផងដែរអាយ៉ាដល់ពេលរបស់អញមកចង់តាណាសតសាចពឹសនោះក៏ត្រូវបានបង្ក្រាបរួចហើយក៏ពួកគេញញឹមសរសើរថាឲ្យជារសរបស់ម្ហូបមួយនោះគឺពិតជាអស្ចារ្យខ្លាំងមែនទែនទាំងមនុស្សក្នុងពិភពពិតនិងពិភពសបិនគឺពិតជាសប្បាយចិត្តព្រោះថាវានោះគឺជារសជាតិនៃប្រពៃណីរបស់ភោជនាអាហារ Royal Zero Canet របស់ហាងពួកយើងទីបំផុតស្នាមញញឹមក៏លេចឡើងចំពោះមេចុងភៅហើយសបិនអាក្រក់គឺនឹងចាក់ចេញពីគាត់ជារៀងរហូតតទៅស្ថិតនៅក្នុងអង្គភាពខូដលោក Fujimi គឺសង្ឃឹមថារឿងគឺនឹងល្អប្រសើរគាត់គឺមិនបន្ទោសអ្នកណានោះទេក៏ប៉ុន្តែបើសិនជាចង់និយាយអ្វីមួយគឺគួរតែមានផុសតាំងជាមុនសិនក្នុងករណីខ្មៅមួយមនុស្សដែលជាប់សង្ស័យចូលទៅក្នុងករណីមួយនេះគឺ Police Kensai Odaka ជាអតីតអ្នកស៊ើបអង្កេតម្នាក់វាគឺអាចនិយាយបានថាគាត់ប្រកាសជាមានការជាប់ពាក់ព័ន្ធជាមួយនឹងករណីខ្មៅនៅគ្រាដែលករណីខ្មៅគឺត្រូវបានលេចឡើងគាត់ហើយនឹងគ្រួសាររបស់គាត់គឺត្រូវបានបាត់ដានដោយសភាពដ៏ចម្លែកខ្លាំងមែនតើតែថ្ងៃណាមួយFujimi គឺនឹងរកគាត់ឲ្យឃើញមិនបើមួយនៅក្នុងសបិនខ្សែភ្នែកដែលសម្លឹងទៅសវណ្ណគឺពិតជាមុតខ្លាំងមែនតើវាយប្រហារទៅកាន់គាត់រួចក៏ដកយកនៅ Capsem Recovery របស់មួយនេះហើយគឺជារបស់ដែលគាត់គឺកំពុងតែស្វែងរកអរិយពេលជាយូរនឹងយកចូលទៅក្នុងពិភពពិតដើម្បីធ្វើឲ្យរបស់ដែលគាត់បាត់បង់ត្រឡប់មកវិញ